បាទបងប្អូនយើងបាទជួយ share ជួយចែករំលែកបាទឥឡូវនេះខាងតាហ៊ានសៀមបានឲ្យកំពុងតែយកឡានសរ៉ែនបាទណាត់ឲ្យសម្រែកធ្វើឲ្យប្រជាពលរដ្ឋយើងបាទឲ្យប្រជាពលរដ្ឋយើងឲ្យប្លង់នឹងរំខាននៅការនៅនេះផងដែរបាទឥឡូវនេះតាហ៊ាននិងប្រជាពលរដ្ឋយើងបាទឥឡូវវារត់ដែរបងប្អូនបាទវាដកថយហើយបាទដកថយហើយបាទបាទបាទដកថយបាទដកថយបងប្អូនដកថយហើយបាទដកថយហើយបាទបាទបាទដកថយហើយប្រជាពលរដ្ឋជាកំហឹងផងគាត់បាទមុននឹងបន្តិចវាបានបាញ់មកចំសមត្ថកិច្ចទាហានយើងម្នាក់ចំភ្នែកផងដែរបាទធ្វើឲ្យរងរបួសអើយធ្ងន់បាទចំភ្នែកបាទឥឡូវនេះយើងបានចូលអើយអើយបដិញវាចេញពីកន្លែងទីតាំងដែលវាកំពុងតែឈ្លានពានមកលើយើងហើយឥឡូវនេះគឺវាកំពុងតែដកខ្លួនហើយបាទដកថយហើយបាទអានេះជាកម្លាំងសាមគ្គីរបស់ប្រជាពលរដ្ឋយើងបាទគាត់មានចិត្តអង់អាចក្លាហានគាត់មិនខ្លាចនៅក្របកំភ្លើងរបស់ទាហានសៀមដែលបាញ់ក្របជ័រនិងផ្សែងពុលនិងសារ៉ែនមកលើកម្ពុជានោះបាទប្រជាពលរដ្ឋដែលគាត់គ្មានអាវុធគាត់ប្រជាពលរដ្ឋស្លូតត្រង់បាទគឺគាត់មានតែឆន្ទៈបាទនឹងជាកម្លាំងចិត្តដ៏ក្លាអង់អាចក្លាហានមែនទែនបាទឥឡូវនេះបងប្អូនប្រជាពលរដ្ឋយើងបានដេញពួកវាចេញបាទចេញទៅហើយបងប្អូនបាទសូមបងប្អូនតាមដានមើលទស្សនវិជ្ជាទាំងស្រុងរកការ live ខ្ញុំបាទចេញពីភូមិព្រៃច័ន្ទឃុំអូបិជន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យនៅវេលាម៉ោង5 6នាទីនេះតលតែម្ដងអរសំទោសបងប្អូននៅម៉ោង OK ម៉ោង5បាទសូមបងប្អូនជួយ share ជួយចែករំលែកមួយផងបាទនោះយើងមើលឃើញថាកងកម្លាំងរបស់ទាហានសៀមបាទបានដកថយមកដល់ទីតាំងនេះហើយបងប្អូនបាទ នោះពួកគេនៅគុំនៅឡើយ បាទវាកំពុងតែនៅពួននៅត្រង់នេះបងប្អូនបាទហើយនឹងមានឡានសរ៉ែនដើម្បីឲ្យស្រែកបាទកំឡងរំខានដល់ប្រជាពលរដ្ឋដែលកំពុងតែតវ៉ានិងរុញច្រានទប់ស្កាត់នៅរាល់ទង្វើរបស់ទាហានសៀមកំពុងតែឈ្លានពានមកលើដែនអធិបតេយ្យកម្ពុជាផងដែរបាទ។